ជួយចាត់មានលេខបាទពុកម៉ែបងប្អូននេះគឺជាផ្លូវទៅប្រាសាទអង្គរវត្តហ្នឹងហើយផ្លូវនេះឥឡូវផ្កាកដាស់កំពុងតែរីកស្អាតមែនទែនបាទមានចម្រុះពណ៌បាទមានពណ៌ក្រហមពណ៌ខៀវពណ៌បៃតងហើយពណ៌ផ្កាឈូកហ្នឹងហើយតាមមុខហូតែលមួយចំនួនគឺបាទមានការតុបតែងហើយមានការដាំស្មៅមើលទៅគឺស្រស់ស្រាយមែនទែនបាទសម្បីតែដើមឈើយើងឃើញមានការដាំកូនឈើថ្មីបាទហ្នឹងហើយអញ្ចឹងសំណូមពរឲ្យអាជ្ញាធរគាត់មានការដាំឲ្យបានច្រើនបាទដើម្បីវាលើកសម្រស់បាទទីក្រុងរបស់យើងហើយវាជួយការពារខ្យល់អីដែរបាទវាជួយទប់ស្កាត់ពេលដែលមានខ្យល់ខ្លាំងអីបាទតាមមុខសន្តាគារខ្លះមើលទៅគឺស្អាតខ្លាំងមែនទែនគេមានដាំផ្កានៅលើថូបាទមានបាញ់ទឹកលើស្មៅមើលអីមើលទៅគឺបាទធ្វើឲ្យធម្មជាតិហ្នឹងវាមានពណ៌បៃតងស្រស់គ្រប់រដូវកាលបាទហើយកន្លែងដែលខ្ញុំកំពុងតែដើរហ្នឹងគឺជាផ្លូវជិះកង់បងប្អូនបាទផ្លូវនេះគឺជិះកង់ឆ្ពោះទៅតំបន់ប្រាសាទណាបងប្អូនបាទហើយពេលព្រឹកឬក៏ល្ងាចអីបាទបងប្អូនយើងដែលរស់នៅក្នុងក្រុងសៀមរាបផ្ទាល់ហ្នឹងគាត់ចូលចិត្តធ្វើការជិះកង់ហាត់ប្រាណបាទជាលក្ខណៈគ្រួសារមិត្តភ័ក្តិបាទដូចជាក្រុមការងារអីជាដើមបាទហ្នឹងហើយចឹងផ្លូវជិះកង់ហ្នឹងវាមានសងខាងបាទមានសងខាងផ្លូវធំហើយអ្នកជិះកង់ក៏មិនបាច់ទៅរញ៉េនៅកន្លែងផ្លូវធំដែរខ្លាចម៉ូតូខ្លាចឡានអីគេបុកបាទហ្នឹងហើយចឹងវាធ្វើឲ្យការជិះកង់របស់ពួកគាត់ហ្នឹងកាន់តែរលូនបាទមានភាពសប្បាយរីករាយចឹងទៅហើយសម្រាប់ខែនេះជិតដល់ពេលចូលឆ្នាំឃើញតែផ្កាកដាស់មានការរីកស្គុះស្គាយមើលទៅស្អាតខ្លាំងណាស់បងប្អូននេះនៅក្រុងសៀមរាបបាទបងប្អូនដែលធ្លាប់មកលេងសៀមរាបបានដឹងបានស្គាល់ខ្លះហើយនេះផ្លូវនេះគឺជាផ្លូវទៅតំបន់ប្រាសាទអង្គរវត្តបាទ